trade up ភាគច្រើនតែងតែមើលទៅលើតំបន់មួយនេះដោយសារតែតំបន់មួយនេះគឺជាតំបន់មួយដែលមិនគួរមើលរំលងទេហើយខ្ញុំជឿថាប្រសិនបើអ្នកទាំងអស់គ្នាមើលរំលងទៅលើតំបន់មួយនេះអ្នកទាំងអស់គ្នានឹងស្ដាយក្រោយមែនទែនហើយតំបន់នោះគេហៅថាជា order block គឺជាតំបន់មួយដែលអ្នកទាំងអស់គ្នាអាចប្រើប្រាស់ក្នុងការចូលជួញដូរផ្ទាល់បានដូចគ្នាហើយថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាហើយខ្ញុំនឹងកុំឲ្យអ្នកទាំងអស់គ្នាស្ដាយក្រោយទៀតទេខ្ញុំអ្នកទាំងអស់គ្នាមើលវីដេអូនេះដល់ចប់ខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះនេះផ្ទាល់តែម្ដងចឹងមុននឹងចូលវីដេអូរបស់ខ្ញុំប្រសិនបើអ្នកនេះកំពុងស្វែងរកទៅលើក្រុមហ៊ុនជួញដូរដែលមានសមត្ថភាពទទួលបានទៅលើ rebate ត្រឡប់មកវិញហើយទទួលបាន spread ទៀតមែនតើអ្នកទាំងអស់គ្នាកុំភ្លេច contact មួយ admin ហើយប្រសិនបើអ្នកនេះកំពុងស្វែងរកទៅលើ community មានក្រុម chat ឬក៏ community ដែលចែករំលែកទៅលើចំណេះដឹងអីផ្សេងៗបន្តទៀតអ្នកទាំងអស់គ្នាកុំភ្លេចចុច link ខាងលើបានដូចគ្នាតោះកុំឲ្យខកខានយូរយើងចូលទស្សនាវីដេអូនេះទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នារបៀបក្នុងការមើលទៅលើ order block របៀបក្នុងការដែលយើង identify មានថារបៀបក្នុងការដែលយើងចាប់ទៅលើ order block នេះចាប់ដល់របៀបណាហើយយើងថាតើ order block គឺមានសារៈសំខាន់បែបណាគឺខ្ញុំនឹងបង្ហាញនៅក្នុងវីដេអូនេះផ្ទាល់តែម្ដងអូខេតោះយើងមើលទាំងអស់គ្នានៅក្នុងទីផ្សារជាក់ស្ដែងខ្ញុំនឹង show អ្នកនរគ្នាអំពីរបៀបក្នុងការចាប់ទៅលើ order block សិនតែតើរបៀបក្នុងការចាប់ order block គឺងាយស្រួលមែនតើឥឡូវអ្នកនរគ្នាកំពុងឃើញថាទីផ្សារនេះវាកំពុងស្ថិតនៅក្នុង bullish market structure មូលហេតុអីខ្ញុំនិយាយថា bullish market structure នៅក្នុងនេះបង្កើតទៅជា swing low បន្ទាប់មកវាបង្កើតទៅជា swing high ឬក៏ជាការ break of structure នៅក្នុងកន្លែងនេះបន្ទាប់មកវាបង្កើតទៅជា higher low បន្ទាប់មកវាបង្កើតទៅជាតាក់ទងទៅនឹងhigh low បន្តទៀតអញ្ចឹងនៅក្នុងទីផ្សារកន្លែងនេះវាបង្កើតទៅជា high high បន្តទៀតដែលនៅក្នុងកន្លែងនេះវា show យើងឃើញថាកំពុងស្ថិតនៅក្នុង bullish market structure អញ្ចឹងត្រឡប់មកវិញនៅក្នុងដែល order block គេតែនិយាយថានៅពេលដែលវាមានការអានេះខ្ញុំនិយាយអំពី order block របៀបក្នុងការចាប់ទៅលើ bullish order block សិនអញ្ចឹងរបៀបក្នុងការចាប់ទៅលើ bullish order block គឺចាប់ដល់របៀបនេះនៅពេលដែលទីផ្សារវាមានការធ្លាក់ចុះមកខ្លាំងគឺយើងចាប់ទៅលើ candle ពណ៌ក្រហមហ្នឹងឯងអញ្ចឹងនៅដល់នេះឃើញអត់បន្ទាប់ពីទីផ្សារមានការចុះមកបន្ទាប់មកវាមានការបុកឡើងទៅលើខ្លាំងហើយអា last candle ឬក៏ candle ដែលនៅក្រោយគេបន្ទាប់ពីទីផ្សារបុកឡើងទៅលើខ្លាំងអាហ្នឹងហើយគេហៅថាជា order block អញ្ចឹង order block បានចែកជា2 bearish order block និង bullish order block អូខេតោះអ្នកទាំងអស់គ្នាមកមើលទៅលើតើតើនឹង bearish candle bearish order block ម្ដងតើតើនឹង bearish order block គឺគេមើលដល់របៀបណាអ្នកទាំងអស់គ្នាឃើញពាក្យថា bearish order block គឺវាតំណាងឲ្យទីផ្សារនឹងកំពុងចុះអញ្ចឹងយើងត្រូវចាប់ធ្វើមិនក៏ដោយគឺយើងត្រូវចាប់ទៅលើ bullish candle អ្នកទាំងអស់គ្នាត្រូវចាំពាក្យខ្ញុំថា bullish candle គឺជា candle ពណ៌ខៀវអញ្ចឹងដោយសារទីផ្សារនឹងវាចុះអញ្ចឹងយើងត្រូវចាប់គឺចាប់ទៅលើ bullish candle ឬក៏ចាប់ទៅលើទីផ្សារពណ៌ខៀវនឹងឯងអា candle bullish នឹងឯងអ្នកទាំងអស់គ្នាអញ្ចឹងដើម្បីរបៀបក្នុងការចាប់មូលហេតុអីបើយើងចាប់ទៅលើ candle ដល់របៀបនេះដោយសារតែ candle នេះវាគឺជា last candle ឬក៏ candle ដែលចុងក្រោយគេបន្ទាប់ពីមានការធ្លាក់ចុះខ្លាំងអាហ្នឹងឯងគឺជា bullish order block អញ្ចឹងដើម្បីចាប់ bullish order block បានគឺយើងចាប់ដល់របៀបហ្នឹងហើយអ្នកទាំងអស់គ្នារងចាំទៅលើទីផ្សារជាក់ស្ដែងដោយសារទីផ្សារនេះកំពុង bearish ស្រាប់ណាស់នេះគឺរបៀបក្នុងការចាប់បន្ទាប់មកអូខេអានេះគឺរបៀបក្នុងការចាប់ទៅលើ bullish order block បញ្ជាក់bearish order block គឺបញ្ជាក់អ្នកទាំងអស់គ្នាត្រូវតែចាំរងចាំទៅលើទីផ្សារមួយ candle ដែលវា last ឬក៏ candle ដែលវាពណ៌ខៀវបន្ទាប់មកវាមានការចុះខ្លាំងឬក៏មានការបុកទៅខ្លាំងអាហ្នឹងហើយគេហៅថា bearish candle bearish order block អូខេអញ្ចឹងនៅក្នុងទីផ្សារជាក់ស្ដែងដើម្បីឲ្យ confirm ឲ្យវាមានដើរល្អអ្នកទាំងអស់គ្នាកុំភ្លេច confirm ជាមួយទៅនឹង market structure ដែលខ្ញុំបានបង្ហាញកាលពីវីដេអូមុនធ្លាប់បានធ្វើវីដេអូពីមុនដំបូងគេមកអស់ហើយអ្នកទាំងអស់គ្នាអាចចូលមើលបានអញ្ចឹងនេះគឺជារបៀបដែលយើងប្រើប្រាស់អញ្ចឹងរបៀបក្នុងការដែលយើងដាក់ SL សម្រាប់អ្នកទាំងអស់គ្នាចង់ប្រើប្រាស់តែជួញដូរជាមួយទៅនឹងorder block យើងធ្វើរបៀបណាអ្នកទាំងអស់គ្នាចូល short position នៅតំបន់នេះក៏បានហើយ SL វាយើងនៅក្រោមនឹងទៅឡើងលើអញ្ចឹងទៅហើយអ្នកនេះ target ធ្វើម៉េចវាធ្វើម៉េចក៏ដោយឲ្យបានទៅលើ2លេខអូខេអ្នកនេះ target ធ្វើម៉េចក៏ដោយ sorry ចាំបន្តិចអ្នកនេះ target ធ្វើម៉េចក៏ដោយឲ្យបាន2 receiver ទៅឡើងនេះ2 receiver ហ្នឹងឯងអញ្ចឹងគឺទីផ្សារគឺដល់របៀបហ្នឹងហើយបើសិនមកអ្នកនេះអត់ចង់ឲ្យ SL ទៅទៀតអ្នកទាំងអស់គ្នាអាចចូលមកទៅលើ3នាទីអ្នកទាំងអស់គ្នាអាចចូលទៅលើ5នាទីបានរបៀបក្នុងការប្រើប្រាស់ទៅលើ strategy មួយហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចតម្លាក់ time frame ក្នុងការចូលជួញដូរបានដូចគ្នាហើយដាក់ SL បានដូចគ្នាហើយវីដេអូនេះខ្ញុំមិនមែនជាវីដេអូដែលខ្ញុំបង្ហាញថាយើងជួយចូលជួញដូរដល់របៀបណាទេគាត់ខ្ញុំបង្ហាញថាតើ order block គេចាត់ដល់របៀបណានិងដល់របៀបណាខ្ញុំនឹងបង្ហាញអ្នកនេះប៉ុណ្ណឹងអូខេអញ្ចឹងវីដេអូខ្ញុំគឺតែប៉ុណ្្នឹងហើយអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះហើយជួបគ្នានៅវីដេអូក្រោយ